ជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាជីវិតអ្នកទាំងអស់គ្នាអើយកងតែទៅដល់ផ្ទះដូចគ្នាទេពេជ្រសុភាប្រហោងពោះមិនស្ទើរឡើយបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងតារាចម្រៀងដ៏ល្បីបាទគឺអ្នកនាងពេជ្រសុភា នៅពេលថ្មីថ្មីនេះបានធ្វើដំណើរចុះទៅតាមខេត្តហើយនាងជួបរឿងដ៏ហួសចិត្តមួយបាទបន្ទាប់ពីរថយន្តភាគច្រើនបាទធ្វើដំណើរនៅលើដងវិថីនានាបាទជាពិសេសនៅលើដងផ្លូវបាទបែរជាមិនគោរពច្បាប់ចរាចរណ៍បាទឡើងមកលើផ្លូវគេហើយសញ្ញោសុំគេទៅមុនទៀតបាទស្របពេលដែលរថយន្តរបស់អ្នកនាងពេជ្រសុភាបានបើកបររហូតទៅដល់នៅលើផ្លូវម៉ូតូទៅហើយប៉ុន្តែអស់លោកដែលមានរថយន្ត ស្រីទំនើបគាត់មិនខ្វល់នោះទេសំខាន់គាត់ចង់ទៅមុនឲ្យដល់ផ្ទះបាទតែប៉ុណ្ណឹងនៅក្នុងនោះផងដែរមានដូចជារថយន្តស្រីម៉ាករេងរវើពណ៌សបាទបានបើកបាទមកលើផ្លូវគេហើយបង្ហួស្ទើរតែបុកបាទរថយន្តរបស់អ្នកនាងពេជ្រសុភាបាទធ្វើឲ្យអ្នកនាងពេជ្រសុភាប្រហោងពួរបាទបេះដូងឌុកដាក់តែម្ដង រហូតអ្នកនាងពេជ្រសុភាពោលពាក្យថាបើវ៉ាវអស់លោកគង់តែទៅដល់ផ្ទះទេបើប្រញាប់ទៅណាខ្ញុំបើកនៅលើបើផ្លូវម៉ូតូ70%ទៅហើយបើនៅមកប្រជ្រៀតបើស្ទើឲ្យខ្ញុំធ្លាក់ផ្លូវទៅទៀតបើនេះគឺជាការបើកបរដោយមិនគោរពច្បាប់ចរាចរណ៍បើដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តា ជួយ subscribe នឹង like ជីវិតអ្នកទាំងអស់គ្នាអើយគង់តែទៅដល់ផ្ទះដូចគ្នាទេពេជ្រសុភាប្រហោងពោះមិនស្ទើរឡើយបាទស្របពេលដែលរថយន្តស្រីទំនើបជាច្រើនគ្រឿងបានបើកមកលើផ្លូវបាទដែលនៅខាងរបស់ពេជ្រសុភាបាទពេជ្រសុភាបានបើកស្ទើរតែធ្លាក់ផ្លូវទៅហើយបាទនៅពេលបាទពេជ្រសុភាកំពុងតែបើកបរបាទជើងមកខាងនៅលើផ្លូវម៉ូតូ 70%ហើយបាននៅលើផ្លូវខ្លួនឯងបាទបន្តិចបន្តួចប្រហែល30%ប៉ុណ្ណោះ ដល់ពេលនឹងហើយនៅតែគេសញ្ញោបាទសុំផ្លូវទៅទៀតបាទធ្វើឲ្យពេជ្រសុភាមិនសប្បាយចិត្តនោះទេបាទកាលពីពេលថ្មីៗនេះតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពអ្នកនាងពេជ្រសុភាបានបង្ហាញនូវការហួសចិត្តយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក្រោយពីធ្វើដំណើរនៅលើដងផ្លូវជួបជាមួយនឹងរឿងហួសចិត្តបាទពេលបើកបរដោយនៅក្នុងនោះនាងបានធ្វើការសម្ដែងនៅការហួសចិត្តយ៉ាងខ្លាំងក្រោយពីឃើញរថយន្តស្រីទំនើបទំនើបបាទប្រមាណគ្រឿងបានបើកបរមិនគោរពច្បាប់ចរាចរណ៍ក៏ដូចជាមិន បាទគោរពបាទចំពោះអ្នកដទៃហើយប្រមាថដល់ជីវិតអ្នកបើកបរដទៃទៀតបាទក្រោយពីនាំគ្នាបើកនៅលើផ្លូវមកខាងទៀតខណៈដែលបាទអ្នកបើកបរមកខាងទៀតសឹងតែជិះនៅលើបាទ ផ្លូវម៉ូតូទាំងស្រុងទៅហើយនោះបាទជាមួយនឹងគ្នានេះផងដែរបាទនាងក៏បានធ្វើការបង្ហាញអារម្មណ៍របស់ខ្លួនបាទនៅលើវីដេអូមួយយ៉ាងចាក់ដោតតែម្ដង ហើយនាងបានបង្ហាញខ្លឹមសារយ៉ាងខ្លីដូចនេះថាជីវិតអ្នកទាំងអស់គ្នាអើយគង់តែទៅដល់ផ្ទះដូចគ្នាទេតាមវីដេអូមួយនេះបើមានអ្នកផ្ទុះនៅការរិះគន់យ៉ាងខ្លាំងក្រោយពីបានឃើញនៅការបោកបរដោយមិនប្រុងប្រយ័ត្នបែបនេះបើវ៉ាគ្នារហូតធ្លាក់ទៅដល់ផ្លូវគេបាននឹងជិះបាននៅលើផ្លូវមកខាងទៀតដូចនេះបាទទើបធ្វើឲ្យបាទមានការមិនសប្បាយចិត្តហើយនេះហើយជាការធ្វើឲ្យបាទ ហេតុការណ៍ដែលធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍កើតឡើងបាទជារឿងរាល់ថ្ងៃមិនចេះចប់ដោយសារតែបើកបរមិនគោរពច្បាប់ចរាចរណ៍នឹងហើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលនៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា